សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់នៅការអានប្រវត្តិព្រះអសិទេមហាសាវកភាគ1ជាបន្តមានបុរសជាបណ្ឌិតម្នាក់ស្ដាប់ព្រះធម្មទេសនានោះហើយគិតថាលោកម្ចាស់ដ៏ចម្រើនសម្ដែងធម៌ទេសនាគួរអស្ចារ្យណាស់លោកម្ចាស់សារីបុត្របានពោលហេតុនៃសេចក្តីសុខយើងធ្វើកម្មល្អដែលញ៉ាំងសម្បត្តិទាំងពីរប្រការនេះឲ្យសម្រេចរមែងសមគួរលោកគិតដូច្នេះហើយទើបទូលនិមន្តព្រះថេរថាបបិទ្ធលោកម្ចាស់ខ្ញុំសូមអរតនានិមន្តលោកម្ចាស់ព្រមដល់ភិក្ខុទាំងឡាយដើម្បីឆាន់ព្រះសារីបុត្រសួរថាឧបាសកអ្នកត្រូវការភិក្ខុប៉ុន្មានឧបាសកដែលជាបណ្ឌិតត្រឡប់ជាសួរទៅវិញថាបបិទ្ធលោកម្ចាស់ភិក្ខុដែលជាបរិវាររបស់លោកម្ចាស់មានប៉ុន្មានដែរព្រះសារីបុត្រតទេឆ្លើយថាឧបាសកភិក្ខុទាំងអស់មានប្រមាណ1000រូបឧបាសកជាបណ្ឌិតទូលលោកថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនសូមលោកម្ចាស់ព្រមដល់ភិក្ខុទាំងអស់ប្រោះទទួលភិក្ខារបស់ខ្ញុំក្នុងថ្ងៃស្អែកព្រះសារីបុត្រតទេទទួលនិមន្តដោយតន់ហើយភាពឧបាសកជាបណ្ឌិតកាលដឹងថាព្រះសារីបុត្រទទួលនិមន្តហើយទើបចោទៅតាមថ្នល់ក្នុងព្រះនគរហើយបបួលមនុស្សទាំងឡាយថាបបិទ្ធម៉ែពុកខ្ញុំបាននិមន្តភិក្ខុ1000រូបលោកទាំងឡាយនឹងប្រគេនភិក្ខាចំពោះភិក្ខុមានចំនួនប៉ុណ្ណាប៉ុណ្ណាដែរមនុស្សទាំងឡាយបានព្រមទទួលប្រគេនភិក្ខាចំពោះភិក្ខុដោយល្មមសមគួរតាមឋានៈនិងកម្លាំងរបស់ខ្លួនថាពួកខ្ញុំនឹងប្រគេនភិក្ខាចំពោះភិក្ខុ10រូបពួកខ្ញុំ20រូបពួកខ្ញុំ100រូបឧបាសកជាបណ្ឌិតពោលនឹងពួកដែលទទួលនិមន្តលោកទុកហើយថាបើដូច្នោះពួកយើងនឹងប្រជុំគ្នាចំអិនអាហាររួមគ្នាក្នុងទីតែមួយសូមលោកទាំងឡាយចូលរួបរួមវត្ថុផ្សេងផ្សេងមានប្រេងល្ងអង្ករទឹកដោះថ្លាស្ករអំពៅជាដើមហើយគាត់ឲ្យរួមវត្ថុទាំងនោះទុកក្នុងទីតែមួយដើម្បីត្រៀមក្នុងការឲ្យទានចំពោះភិក្ខុ1000រូបដែលនិមន្តទុកការឲ្យទានចំពោះភិក្ខុចំនួនច្រើនដូច្នេះក៏អាស្រ័យព្រះសារីបុត្រតទេបានសម្ដែងធម៌ទូនមានប្រជាពុទ្ធបរិស័ទឲ្យយល់ក្នុងការឲ្យទានធ្វើឲ្យកើតផលល្អដល់អ្នកធ្វើនោះឯងផ្នែកខាងការត្រួតត្រងខន្តីធម៌របស់ព្រះសារីបុត្រតទេក៏ចាត់ទុកថាជាលេខ1ដោយមានរឿងក្នុងបាលីគម្ពីរអង្គុត្តរនិកាយអ្នកវគ្គនិបាតក្នុងវុទ្ធិសូត្រសម្ដែងអំពីគុណសម្បត្តិរបស់អ្នកចម្រើនកាយកតាសតិបញ្ជាក់ថាលោកត្រូវភិក្ខុមួយរូបទូលប្តឹងព្រះបរមសាស្តាថាព្រះសារីបុត្រតទេដែលទង្គិចហើយមិនសុំទោសព្រះសារីបុត្រចូលមកគាល់ក្រាបទូលព្រះសាស្តាក្នុងទីប្រជុំសង្ឃឧបមាខ្លួនឯងនិងវត្ថុ9យ៉ាងគឺមានការចាត់ទុកខ្លួនឯងដូចដីទឹកភ្លើងខ្យល់ដែលត្រូវរបស់ស្អាតខ្លះមិនស្អាតខ្លះពណ៌ត្រូវតែក៏មិនចិនណាយមិនរង្គាដោយសម្ពុតសម្រាប់ជូតធូលីទោះជូតរបស់ស្អាតខ្លះមិនស្អាតខ្លះក៏មិនចិនណាយមិនរង្គាដោយក្មេងចាន់ឌៀលពេលចូលទៅកាន់ទីផ្សេងផ្សេងតែងអោនលំទោនដោយគោបាក់ស្នែងមិនប្រទូសរ៉ាយអ្នកណាអ្នកណាមានការនឿយណាយក្នុងកាយនេះដោយប្រុសកំឡោះស្រីក្រមុំភួរសាក់សពពោះទុកជាប់កបរិហាកាយនេះដោយមនុស្ស
រែកឆ្នាំងប្រេងធ្លុះមានប្រេងហូរចេញឯភិក្ខុដែលប្តឹងផ្ដល់ក៏សូមខមាទោសទទួលកំហុសវិញមានរឿងដែលមានមូលហេតុដូចគ្នានេះដែលព្រះសារិបុត្រទិដ្ឋេត្រូវដាក់នៅកំហុសអំពីភិក្ខុមួយរូបដែលប្រកាសនៅក្នុងអត្ថកថាគម្ពីរធម្មបទនៃអរហន្តវៈក្នុងរឿងព្រះសារិបុត្រការរឿងរ៉ាវនោះបានដេញដោលសួររៀបរយហើយព្រះមានព្រះភិក្ខុក៏បានត្រាស់សរសើរព្រះសារិបុត្រទិដ្ឋេថាចិត្តរបស់សារិបុត្រដូចផែនដីធំដូចជាសសរខឿនដូចជាអន្លង់ទឹកថ្លាសង្សារវដ្តគឺការវិលកើតវិលស្លាប់រមែងមិនមានដល់ភិក្ខុមានសភាពដូច្នេះព្រះសារិបុត្របានទទួលព្រះពុទ្ធតម្រាស់សរសើរក្នុងទីប្រជុំសង្ឃប្រមាណ500រូបថាលោកជាអ្នកបរិសុទ្ធទាំងផ្លូវកាយនិងផ្លូវវាចាគ្មានហេតុដែលគួរតែដៀលបាននឹងថាលោកមានសេចក្តីអង្អាចច្រើនដោយមានចរិតទុកក្នុងបាលីគម្ពីរសង្ឃយុត្តនិកាយសគាថវៈក្នុងបវារណាសូត្របញ្ជាក់ថាសម័យមួយព្រះមានព្រះភិក្ខុប្រថាប់គង់នៅក្នុងប្រាសាទរបស់នាងវិសាខាមេគិរមេតាក្នុងវត្តពុព្វារាមព្រមទាំងភិក្ខុសង្ឃជាច្រើនប្រមាណជា500រូបសុទ្ធតែជាព្រះអរហន្តគ្រានោះព្រះមានព្រះភិក្ខុមានភិក្ខុសង្ឃជាច្រើនចោមរោមទ្រង់គង់ក្នុងទីវាលដើម្បីបវារណាក្នុងថ្ងៃឧបោសថថ្ងៃនោះជាថ្ងៃ15កើតខណៈនោះព្រះអង្គទតឃើញភិក្ខុសង្ឃគង់ស្ងៀមទើបទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយឥឡូវនេះតថាគតបវារណាដល់អ្នកទាំងឡាយអ្នកទាំងឡាយនឹងមិនតេះដៀលអំពើយ៉ាងណាមួយផ្លូវកាយផ្លូវវិចាររបស់តថាគតទេឬកាលព្រះមានព្រះភិក្ខុត្រាស់បវារណាយ៉ាងនោះព្រះសារិបុត្រក៏ក្រោកឡើងធ្វើចីវរឈៀងស្មាម្ខាងហើយប្រណម្យអញ្ជលីទៅរកព្រះមានព្រះភិក្ខុហើយក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គទាំងឡាយមិនតេះដៀលអំពើណាមួយដោយកាយឬដោយវាចារបស់ព្រះមានព្រះភិក្ខុទេព្រោះថាព្រះមានព្រះភិក្ខុទ្រង់ណែនាំឲ្យកើតមគ្គដែលមិនទាន់កើតឡើងទ្រង់ជាអ្នកឲ្យកំណត់មគ្គដែលមិនទាន់កើតទ្រង់ជាអ្នកប្រាប់មគ្គដែលមិនមានអ្នកដទៃប្រាប់ទ្រង់ជាអ្នកប្រាជ្ញទ្រង់ដឹងច្បាស់នៅមគ្គទ្រង់ជាអ្នកឆ្លាតក្នុងមគ្គបបិទ្ធព្រះអង្គដ៏ចម្រើនសាវកទាំងឡាយក្នុងខណៈនេះជាអ្នកដើរតាមមេគាជាអ្នកមករួមគ្នាក្នុងខាងក្រោយបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមបវារណាចំពោះព្រះមានព្រះភិក្ខុថាព្រះមានព្រះភិក្ខុមិនទ្រង់តែដៀលអំពើណាមួយដោយកាយឬដោយវាចារបស់ខ្ញុំព្រះអង្គទេឬព្រះអង្គព្រះមានព្រះភិក្ខុទ្រង់ស្ដាប់ពាក្យក្រាបទូលបវារណាដូច្នេះទើបទ្រង់ត្រាស់ថាមនាលសារិបុត្រតថាគតមិនតេះដៀលការធ្វើយ៉ាងណាមួយផ្លូវកាយឬផ្លូវវិចាររបស់អ្នកមនាលសារិបុត្រអ្នកជាអ្នកមានបញ្ញាច្រើនជាអ្នកមានបញ្ញាក្រាស់ណែនជាអ្នកមានបញ្ញាជាហេតុឲ្យរីករាយជាអ្នកមានបញ្ញាវៀងវៃជាអ្នកមានបញ្ញាមុតស្រួយជាអ្នកមានបញ្ញាជំរះកិលេសមនាលសារិបុត្រប្រៀបដូចចេតអរោបុត្រច្បងរបស់ស្ដេចចក្រពត្តិរមែងធ្វើឲ្យចាក់ដែលព្រះបិតាឲ្យវិលហើយឲ្យវិលទៅតាមបានដោយប្រពៃដោយម្ដេចមិញអ្នកក៏ដូច្នោះរមែងញ៉ាំងធម្មចក្រកង់គឺធွာដែលជាកំពូលដែលតថាគតឲ្យវិលហើយឲ្យវិលទៅតាមបានដោយប្រពៃក៏ដូច្នោះដែរ
ព្រះសារិបុត្រក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនបានលើកថាព្រះមានព្រះភាមិនទ្រង់តែដៀលទង្វើណាមួយដោយកាយឬដោយវាចារបស់ខ្ញុំព្រះអង្គចំណែកភិក្ខុទាំង500រូបនេះសោតព្រះមានព្រះភាមិនទ្រង់តែដៀលអំពើផ្លូវកាយឬផ្លូវវាចាខ្លះទេឬព្រះអង្គព្រះមានព្រះភាត្រាស់ឆ្លើយថាមនីលសារិបុត្រសំបីភិក្ខុ500រូបក៏មិនមានទង្វើណាមួយផ្លូវកាយឬផ្លូវវាចាដែលតថាគតគួរនឹងទេសទៀលបានទេមនីលសារិបុត្រព្រោះបណ្ដាភិក្ខុ500រូបនេះភិក្ខុ60រូបបានវិជ្ជា3ភិក្ខុ60រូបបានអភិញ្ញា6ភិក្ខុ60រូបជាឧបតោភិក្ខុវិមុតភិក្ខុដ៏សេះជាបញ្ញាវិមុតរឿងរ៉ាវដែលតកតងនឹងសេចក្តីអត់ធន់របស់ព្រះសារិបុត្រមានសម្ដែងក្នុងព្រះបាលីគម្ពីរចឡវៈព្រះវិន័យបិដកនៃសេនាសនៈខន្ធកៈនិងក្នុងអត្ថកថាអធិប្បាយសេចក្តីនៃតតិជាដកនៃគម្ពីរខុទ្ទកនិកាយជាដកបញ្ជាក់ថានាកាលអនាថបណ្ឌិកសេដ្ឋីក៏សាងវត្តជាតពុនហើយទើបបញ្ជូនទូតទៅក្រាបទូលព្រះមានព្រះភិក្ខជាម្ចាស់ព្រះមានព្រះភិក្ខព្រមដោយភិក្ខុសង្ឃស្ដេចចេញចាកក្រុងរាជគ្រឹះហើយយាងទៅកាន់ក្រុងសាវត្ថីតែបានយាងវៀងទៅប្រថាប់គង់នៅក្នុងវេសាលីក្នុងគ្រានោះភិក្ខុទាំងឡាយជាសិស្សរបស់ពួកឆាបកីបាននាំគ្នាទៅដល់ក្រុងវេសាលីមុនហើយនាំគ្នាហួងហែងយកសេនាសនៈអស់រលីងកាលសិស្សរបស់ព្រះសារិបុត្រទៅដល់ក៏រកសេនាសនៈឲ្យព្រះថេរៈមិនបានកាលព្រះសារិបុត្រទៅដល់ក៏មិនមានទីស្នាក់អាស្រ័យលោកក៏មិនថាអ្វីលោកបានទៅអង្គុយខ្លះចំក្រំខ្លះនៅក្បែរគល់ឈើមួយដើមជាចៃដន្យដើមឈើមួយដើមនោះជិតនឹងទីប្រថាប់គង់របស់ព្រះមានព្រះភិក្ខក្នុងវេលាជិតភ្លឺព្រះមានព្រះភិក្ខស្ដេចចេញចាកទីប្រថាប់ហើយទ្រង់ក្រហមចំណែកព្រះសារិបុត្រក៏ក្រហមតព្រះអង្គត្រាស់សួរថានរណានោះព្រះសារិបុត្រក្រាបទូលថាខ្ញុំព្រះអង្គសារិបុត្រព្រះអង្គព្រះមានព្រះភិក្ខត្រាស់សួរថាមនីលសារិបុត្រហេតុអ្វីក៏អ្នកមកនៅទីនេះព្រះថេរៈក្រាបទូលតាមមូលហេតុដែលមានមកនោះលោកព្រះមានព្រះភិក្ខទ្រង់ស្ដាប់ហើយទើបទ្រង់ព្រះតម្រិះថាសំបីតែតថាគតនៅមានជីវិតនៅឡើយពួកភិក្ខុសង្ឃក៏មិនគោរពចំពោះគ្នាបើតថាគតបរិនិព្វានទៅហើយនឹងជាយ៉ាងណាទៅលោកព្រឹកឡើងព្រះអង្គត្រាស់ឲ្យប្រជុំសង្ឃកាលទ្រង់សាកសួរបានដឹងសេចក្តីពិតថាពួកភិក្ខុជាសិស្សឆាបកីបានហួងហែងសេនាសនៈទុកទើបត្រាស់សួរភិក្ខុទាំងឡាយថាភិក្ខុដូចម្ដេចគួរបានទទួលសេនាសនៈនិងបណ្ឌបាទដែលល្អភិក្ខុពួកខ្លះក្រាបទូលថាភិក្ខុដែលធ្លាប់ជាក្សត្រមកពីមុនខ្លះក្រាបទូលថាភិក្ខុធ្លាប់ជាព្រាហ្មណ៍ខ្លះឆ្លើយថាគួរបានដល់ភិក្ខុអ្នកត្រួតត្រងព្រះវិន័យពួកខ្លះក៏ក្រាបទូលទៅផ្សេងផ្សេងគ្នាថាគួរដល់អ្នកបានបឋមឈានទុតិយឈានតតិយឈានចតុតិឈានព្រះសតបានព្រះសកទាគាមីព្រះអនាគាមីព្រះអរហន្តលោកអ្នកបានវិជ្ជា3អភិញ្ញា6ព្រះអង្គព្រះមានព្រះភិក្ខុត្រាស់ថាក្នុងសាសនារបស់តថាគតមិនបានលើកដំកើងបុគ្គលដោយជាត្រកូលជាដើមថាជាអ្នកសំគួរបានសេនាសនៈនិងបណ្ឌបាតល្អ
ដោយដែលពួកអ្នកក្រាបទូលនេះក៏ទេមនាលភិក្ខុទាំងឡាយក្នុងសាសនាតថាគតលើកដំកើងអ្នកមានវសាចាស់ជាងតែឥឡូវនេះសារិបុត្រជាអគ្គសាវករបស់តថាគតសំគួរដែលនឹងបានទទួលសេនាសនៈតពីតថាគតតែកាលយុគមិញនេះសារិបុត្រមិនបានទទួលសេនាសនៈទេត្រូវទៅអង្គុយនឹងដើរនៅក្បែរគល់ឈើរហូតមួយយប់ទល់ភ្លឺជាការមិនសំគួរក្រៃលែងព្រោះសំបីតែសត្វតិរិឆានក៏នៅមានការគោរពអ្នកមានអាយុចាស់ជាងហើយត្រាស់រឿងក្នុងអតីតកាលថាមានសត្វ3ពួកជាសម្លាញ់នឹងគ្នាគឺសត្វតូទាស្វានិងដំរីអាស្រ័យនៅត្រង់ដើមជ្រៃក្នុងព្រៃហេមពៀនថ្ងៃមួយសត្វទាំង3សួរដល់អាយុថានរណាចាស់ជាងនរណាដំរីនិយាយឡើងមុនថាកាលយើងនៅតូចៗយើងដើររំលងចុងជ្រៃនេះបានស្វាក៏ពោលថាកាលយើងនៅក្មេងយើងអង្គុយលើផ្ទៃដីទំពាស៊ីត្រួយដើមជ្រៃនេះបានស្វាចាស់ជាងដំរីចំណែកសត្វតទៀក៏ពោលថាដើមជ្រៃមួយដើមនេះកើតឡើងព្រោះយើងបានទៅស៊ីផ្លែជ្រៃមកពីដើមដទៃហើយមកបន្ទោបង់ក្នុងទីនេះក្របជ្រៃដែលយើងបន្ទោបង់មកទើបកើតជាដើមជ្រៃមួយដើមនេះសត្វតទៀក៏បានជាអ្នកមានអាយុលើសគេនឹងបានទទួលនៅសេចក្តីគោរពបូជាអំពីដំរីនិងស្វាខន្តីភាពរបស់ព្រះសារីបុត្រមានរឿងដំណាលទុកក្នុងអត្ថកថាគម្ពីរព្រះធម្មបទនៃព្រាហ្មណវគ្គរឿងសារីបុត្រទថេថាមានព្រាហ្មណមច្ឆាទថេម្នាក់បានស្ដាប់ជន់មួយក្រុមរៀបរាប់ដល់គុណរបស់ព្រះសារីបុត្រថាលោកម្ចាស់របស់ពួកយើងជាអ្នកប្រកបដោយកម្លាំងខន្តីធម៌ការមានអ្នកជេរអ្នកវាយក៏មិនក្រោតតបទើបគេសួរថានរណាទៅដែលមិនចេះខឹងជនក្រុមនោះឆ្លើយថាព្រះសារិបុត្រលោកម្ចាស់របស់ពួកយើងប្រហែលជាមិនមានអ្នកធ្វើឲ្យលោកខឹងទេដឹងព្រាហ្មណ៍មច្ឆាទថេនិយាយជនទាំងនោះក៏ពោលថាទោះបីមានក៏ដោយក៏លោកមិនក្រោតដែរព្រាហ្មណ៍មច្ឆាទថេបើដូច្នោះយើងនឹងធ្វើឲ្យខឹងដល់ខ្លួនឯងប្រជាបើលោកអាចក៏ចូលធ្វើឲ្យលោកម្ចាស់ខឹងលោកមើលទៅព្រាហ្មណ៍មច្ឆាទថេស្ដាប់ពាក្យជំទាស់ដូច្នេះហើយពោលតបថាណាហើយចុះយើងនឹងមានវិធីធ្វើចំពោះលោកពេលគាត់ឃើញព្រះថេរៈចូលទៅបិណ្ឌបាតទើបដើរតាមពីក្រោយទៅលោកដើរទៅជិតក៏បានប្រើដៃប្រហារពីក្រោយខ្នងរបស់ព្រះថេរៈយ៉ាងខ្លាំងឯព្រះសារិបុត្រដើរបិណ្ឌបាតប្រងើយមិនបានសម្លឹងមកមើលថាមានអ្វីកើតឡើងជាមួយលោកសេចក្តីក្តៅក្រហាយបានកើតឡើងស្រោចស្រពសពសារពាងកាយរបស់ព្រាហ្មណ៍គិតថាអោលោកម្ចាស់ជាអ្នកបរិបូរណ៍ដោយគុណធម៌គឺសេចក្តីអត់ធន់ទើបក្រាបចុះក្នុងទីជាតិនៃបាទាព្រះថេរៈហើយពោលថាសូមលោកអត់ទោសដល់ខ្ញុំផងចុះព្រះសារិបុត្រតើមានរឿងអ្វីទៅព្រាហ្មណ៍ខ្ញុំបានវាខ្នងលោកម្ចាស់ដើម្បីសាកល្បងមើលព្រះសារិបុត្រព្រាហ្មណ៍អាត្មាអត់ទោសអើយព្រាហ្មណ៍បើលោកអត់ទោសដល់ខ្ញុំសូមនិមន្តលោកចូលទៅគង់ទទួលភិក្ខាក្នុងផ្ទះរបស់ខ្ញុំចុះព្រាហ្មណ៍និមន្តដោយសេចក្តីជ្រះថ្លាក្នុងព្រះថេរៈនឹងលោកដៃចេញទៅទទួលបាតអំពីព្រះថេរៈព្រះថេរៈក៏បញ្ជូនបាតទៅឲ្យហើយព្រាហ្មណ៍ក៏នាំព្រះថេរៈចូលទៅកាន់ផ្ទះចាត់ចែងប្រគេនអាហារចំពោះព្រះថេរៈមនុស្សទាំងឡាយឃើញហេតុការណ៍របស់ព្រាហ្មណ៍នោះហើយក៏នាំគ្នាខឹងក្រោធពួកខ្លះគិតនឹងវាយពួកខ្លះចង់សម្លាប់ពួកខ្លះក៏កាន់ដំបង
កាន់ដំដីជាដើមទៅឈររងចាំនៅមាត់ទ្វារផ្ទះរបស់ព្រាហ្មណ៍នោះកាលព្រះសារីបុត្រក្រោកចាកអាសនៈត្រឡប់ទៅបានហុចបាតឲ្យព្រាហ្មណ៍កាន់មនុស្សទាំងឡាយឃើញព្រាហ្មណ៍នោះទៅជាមួយព្រះថេរៈបំណងនឹងបៀតបៀនក៏មិនហ៊ានទើបពោលថាលោកម្ចាស់សូមលោកកាន់បាតរបស់លោកទៅហើយឲ្យព្រាហ្មណ៍ត្រឡប់មកចុះព្រះសារីបុត្រឃើញមនុស្សទាំងឡាយកាន់អាវុធផ្សេងផ្សេងឈររងចាំប្រយុទ្ធព្រមទាំងប្រាប់ដល់លោកដូច្នោះក៏សួរថាមានរឿងអ្វីទៅមនុស្សទាំងឡាយឆ្លើយថារឿងដែលព្រាហ្មណ៍វាលោកម្ចាស់ខ្ញុំនឹងពិចារណាកិច្ចដែលគួរធ្វើដល់ព្រាហ្មណ៍នោះព្រះសារីបុត្រសួរថាអ្នកទាំងឡាយព្រាហ្មណ៍នេះវាយពួកអ្នកឬវាយអាត្មាមនុស្សទាំងឡាយឆ្លើយថាព្រាហ្មណ៍នេះវាយលោកម្ចាស់ព្រះថេរៈបានហាមឃាត់មនុស្សទាំងឡាយឲ្យឈប់គិតបៀតបៀនចំពោះព្រាហ្មណ៍នោះព្រាហ្មណ៍នេះបានវាយអាត្មានិងបានសូមអត់ទោសអាត្មាហើយបានជាអ្នកដែលលើកលែងទោសឲ្យហើយសូមពួកអ្នកចូលត្រឡប់ទៅចុះព្រះថេរៈប្រាប់ឲ្យពួកមនុស្សទាំងនោះត្រឡប់ទៅហើយនឹងឲ្យព្រាហ្មណ៍នោះត្រឡប់ចូលទៅផ្ទះចំណែកលោកធ្វើដំណើរឆ្ពោះមុខទៅកាន់វត្តនេះជាការសម្ដែងគុណធម៌ដោយមានខន្តីគឺសេចក្តីអត់ធន់យ៉ាងខ្ពង់ខ្ពស់សូម្បីព្រះមានប្រភាក៏ត្រាស់អះអាងនូវគុណធម៌ដូចនេះរបស់ព្រះថេរៈនៃមួយទៀតមានពោលទុកក្នុងអត្ថកថាគម្ពីរធម្មបទនៃព្រាហ្មវគ្គក្នុងរឿងព្រះសារីបុត្រថាកាលព្រះសារីបុត្រត្រាច់ទៅបរិបត្តិជាមួយភិក្ខុ500រូបបានរំលងទៅដល់ទ្វារផ្ទះរបស់ញោមស្រីក្នុងស្រុកនាឡន្ទាគ្រានោះនាងសារីព្រាហ្មណីមាតារបស់លោកនិមន្តឲ្យលោកគង់និងចាត់ចែងអាហារមកប្រគេនតែក្នុងខណៈដែលនាងប្រគេនក៏បានស្ដីបន្ទូលថាលោកដ៏ចម្រើនលោកមិនបានរបស់គួរទំពាដែលជាសំណល់និងទឹកបាយដែលជារបស់សំណល់លោកមិនបានវត្ថុណាណាដែលជារបស់គួរបរិភោគសូម្បីដែលជាប់នឹងវេរបស់បុគ្គលដទៃលោកលះទ្រព្យ560កោដ្ឋចេញបួសលោកធ្វើឲ្យយើងវិនាសឥឡូវនេះចូលបរិភោគអាហារនេះចុះកាលនាងសារីព្រាហ្មណីប្រគេនអាហារចំពោះភិក្ខុទាំងឡាយក៏ពោលស្ដីបន្ទោសបណ្ដាលដល់ភិក្ខុទាំងនោះថាពួកលោកបានធ្វើបុតរបស់យើងឲ្យជាមនុស្សបម្រើរបស់ខ្លួនឥឡូវនេះពួកលោកចូលបរិភោគចុះហើយព្រះសារីបុត្រមិនបានពោលតបឬសម្ដែងកិរិយាដែលគួរខ្ពើមចេញមកឡើយលោកអាចគ្រប់គ្រងកិរិយាអាការៈទុកបានជាប្រក្រតីទទួលបណ្ឌបាតអំពីញោមស្រីហើយក៏លាត្រឡប់ទៅវត្តវិញព្រះនោះព្រះរាហុលដែលត្រាច់ទៅបណ្ឌបាតជាមួយព្រះសារីបុត្រត្រឡប់មកបានចូលទៅគាល់ដើម្បីក្រាបទូលសួរព្រះមេត្តាភិយដល់រឿងបណ្ឌបាតតែព្រះមេត្តាភិយត្រាស់សួរមុនថារាហុលពួកអ្នកទៅទីណាទៅតែមកព្រះរាហុលក្រាបទូលថាខ្ញុំព្រះអង្គទៅស្រុកលោកយាយព្រះអង្គព្រះមានព្រះភិយត្រាស់សួរថាលោកយាយរបស់អ្នកពោលស្ដីឲ្យព្រះឧបជារបស់អ្នកដូចដែរឬព្រះរាហុលក្រាបទូលថាលោកយាយរបស់ខ្ញុំព្រះអង្គស្ដីឲ្យព្រះឧបជារបស់ខ្ញុំព្រះអង្គព្រះមានព្រះភិយត្រាស់សួរថាតើលោកយាយរបស់អ្នកស្ដីបន្ទោសដោយម្ដេចខ្លះព្រះរាហុលក្រាបទូលឆ្លើយថាយ៉ាងនេះយ៉ាងនេះហើយព្រះថេរៈទូលរឿងនោះដោយសព្វគ្រប់ព្រះមានព្រះភិយត្រាស់សួរថាព្រះឧបជារបស់អ្នកពោលតបយ៉ាងណាខ្លះទេព្រះរាហុលក្រាបទូលឆ្លើយថាមិនបានតបតអ្វីឡើយព្រះអង្គ
រឿងរបស់ព្រះសារិបុត្រនេះលឺដល់ភិក្ខុទាំងឡាយភិក្ខុទាំងឡាយក៏នាំគ្នាយកទៅសន្ទនាក្នុងសាលាធម្មសភាថាគុណគឺសេចក្តីល្អរបស់ព្រះសារិបុត្រគួរអស្ចារ្យពិតការញោមស្រីរបស់លោកស្រីបន្ទោសលោកក៏មិនមានការខឹងក្រោធឡើយសូម្បីតែបន្តិចព្រះមានព្រះភិក្ខុស្ដាច់មកសួរភិក្ខុទាំងឡាយថាសន្ទនារឿងអ្វីលោកទ្រង់ស្ដាប់ពាក្យក្រាបទូលហើយទើបត្រាស់ថាមនាលភិក្ខុទាំងឡាយធម្មតាអ្នកអស់អាសវៈកិលេសហើយរមែងមិនខឹងក្រោធហើយត្រាស់ព្រះគាថាធម្មបតិថាតថាគតហើយអ្នកមិនខឹងក្រោធអ្នកមានវត្តអ្នកប្រកបដោយធុដងវត្តជាអ្នកមានសិលជាអ្នកមិនមានគ្រឿងបំផោងគឺតណ្ហាជាអ្នកទូនមានខ្លួនជាអ្នកមានសរីរៈក្នុងទីបំផុតនោះថាជាព្រាមព្រះសារិបុត្រសូម្បីលោកបានទទួលការលើកតម្កើងសរសើរថាជាអ្នកមានគុណផ្សេងផ្សេងតែក៏នៅត្រូវយៈមានចិត្តបាបអាក្រក់សមានបានវាយសេរីសាររបស់លោកដោយមិនមានហេតុផលឡើយដោយមនុស្សដែលមានចិត្តបាបរមែងធ្វើអាក្រក់មិនខ្លាចនរោដោយមានចរិតទុបក្នុងបាលីគម្ពីរខុទ្ទកនិកាយឧទាននៃមេឃិយវៈក្នុងចន្ទហសូនដែលសំដែងដល់ផលនៃចិត្តដែលអប់រំល្អហើយថាសម័យមួយព្រះមានព្រះភិក្ខុទ្រង់គង់ក្នុងវត្តវេលវន្តកលន្តកនិវេបស្ថានដែលតាំងនៅចិត្តនគររាជគ្រឹះក្នុងសម័យនោះព្រះសារិបុត្រនិងព្រះមុគ្គលានទេជាអគ្គសាវករបស់ព្រះមានព្រះភិក្ខុនៅក្នុងកប៉ាល់តកន្តរាវិហារគ្រានោះព្រះសារិបុត្រដែលកោសក់ថ្មីថ្មីអង្គុយចូលសមាបត្តិនៅក្នុងទីវាលក្នុងរាត្រីនៃខែភ្លឺក្នុងគ្រានោះមានយៈ2នាក់ជាសម្លាញ់នឹងគ្នានាំគ្នាចេញចាក់ទិសឧត្តរដើម្បីទៅតាមទិសតសិនដែលកិច្ចណានិមួយបានឃើញព្រះថេរៈដែលកោសក់ថ្មីថ្មីអង្គុយក្នុងទីវាលក្នុងរាត្រីខាងក្នើបណ្ដាយៈ2នាក់នោះយៈមួយដែលមានចិត្តគិតប្រទូកពោលនឹងយៈម្នាក់ទៀតថាសម្លាញ់យើងនឹងវាក្បាលសមណៈនេះយៈជាសម្លាញ់កាលបានស្ដាប់យៈដែលមានចិត្តបាបពោលដូច្នេះបាននិយាយហៅថាមនាលសម្លាញ់អ្នកកុំបៀតបៀនសមណៈនេះឡើយសមណៈនេះជាអ្នកមានគុណដ៏ក្រៃលែងជាអ្នកមានឫទ្ធានុភាពច្រើនរកអ្នកស្មើបានដល់កម្រយៈដែលមានចិត្តបាបពោលឡើងជាលើកទី2ពោលជាលើកទី3ថាយើងចង់វាក្បាលសមណៈនេះមើលយៈដែលជាអ្នកមានប្រាជ្ញាស្គាល់គុណនិងឫទ្ធានុភាពរបស់ព្រះសារិបុត្រក៏និយាយហាមជាលើកទី3ថាសំឡាញ់អើយអ្នកកុំបៀតបៀនសមណៈនេះឡើយសមណៈនេះមិនមែនជាសមណៈសាមញ្ញជាសមណៈដែលសំខាន់ក្រៃលែងក្នុងព្រះពុទ្ធសាសនាលោកជាអ្នកប្រកបដោយមហិទ្ធានុភាពដ៏ធំក្រៃលែងសូម្បីយៈដែលមានប្រាជ្ញាហាម5អស់បីដងក៏ដោយយៈដែលមានចិត្តបាបមិនព្រមស្ដាប់ពាក្យពេចន៍ចចេះតែវាយសេរីសាររបស់ព្រះសារិបុត្រដោយចិត្តគិតប្រទូសម្យ៉ាងទៀតកាលដែលយៈមានចិត្តបាបវាយព្រះសារិបុត្រជាការវាយយ៉ាងធ្ងន់សូម្បីស្ដេចតម្រៃកម្ពស់7ហត្ថឬ8ហត្ថក៏អាចលិចចុះទៅក្នុងផែនដីសូម្បីវាយកំពូលភ្នំធំក៏អាចបែកខ្ចាយមួយរំពេចប៉ុន្តែកាលយៈដែលមានចិត្តបាបបានវាយសេរីសាព្រះសារិបុត្រហើយទើបប្រាប់យៈជាសម្លាញ់ថាយើងក្តៅក្នុងរាងកាយក្រៃលែងហើយបានធ្លាក់ទៅកាន់អវជេនរៈក្នុងគ្រានោះឯង
ឯព្រះមហាមុគលានបានឃើញយៈនោះវាយសេរសារបស់ព្រះសិរិបុត្រដោយទិព្វចក្ខុដ៏បរិសុទ្ធកន្លងចក្ខុរបស់មនុស្សធម្មតាហើយទើបលោកចូលទៅរកព្រះសិរិបុត្រហើយសួរថាមនាលអវសានសិរិបុត្រសរីរៈយន្តដែលមានចក្រ4មានទ្វារ9របស់លោកលមុំអត់ធន់បានឬទេលមុំឲ្យប្រព្រឹត្តទៅបានឬទេទុក្ខវេទនាអ្វីមិនប្រកាសដល់អ្នកទេឬព្រះសិរិបុត្រឆ្លើយថាមនាលអវសានមុគលានសរីរៈយន្តរបស់ខ្ញុំមានចក្រ4មានទ្វារ9លមុំអត់ធន់បានលមុំឲ្យប្រព្រឹត្តទៅបានតែដូចជាឈឺត្រង់ក្បាលបន្តិចបន្តួចខ្លះព្រះមុគលានបន្លឺវាចាសរសើរថាមនាលអវសោសរិបុត្រដែលលោកជាអ្នកមានឥទ្ធិានុភាពច្រើនដូច្នេះគួរអស្ចារ្យមិនធ្លាប់មានមនាលអវសោសរិបុត្រយៈមួយបានវាសេរសាររបស់លោកអំបញ្ញមិញការវាយនោះជាការវាយដ៏ខ្លាំងក្លាបើសិនណាជាដំរីកំពស់7ហត្ថឬ8ហត្ថក៏ប្រកាសជាលេចទៅក្នុងផែនដីប្រសិនណាបើកំពូលរបស់ភ្នំក៏ត្រូវបែកមួយរំពេចតែទោះបីដូច្នេះលោកមានអាយុសរីបុត្រនៅតែពោលថាសរីរៈរបស់ខ្ញុំមានចក្រ4មានទ្វារ9លមុំអត់ធន់បានលមុំប្រព្រឹត្តទៅបានតែដឹងថាឈឺចំក្បាលបន្តិចបន្តួចព្រះសរីបុត្រក៏បានពោលពាក្យសរសើរនៅព្រះមហាមុគលានថាមនាលអវសោមុគលានកាលដែលលោកជាអ្នកមានឥទ្ធានុភាពច្រើនអាចឃើញយៈវាក្បាលរបស់ខ្ញុំបានរមែងជាការអស្ចារ្យមិនធ្លាប់មានចំណែកខ្ញុំមិនឃើញសំបីបិសាចដែលលេងទូលីក្នុងពេលឥឡូវនេះក្នុងខណៈនោះព្រះមានព្រះភិយទ្រង់បានស្ដាប់ការសន្ទនារបស់អគ្គសាវកទាំងពីររូបដោយសោតធាតទឹកដ៏បរិសុទ្ធកន្លងសោតធាតរបស់មនុស្សធម្មតានោះព្រះអង្គទ្រង់ជ្រាបរឿងនោះហើយទើបទ្រង់បន្លឺព្រះឧទានដូចនេះថាចិត្តរបស់បុគ្គលណាមានឧបមាដោយថ្មតាន់នៅនឹងមិនញាប់ញ័រប្រះចាក់ដំរេកក្នុងហេតុគួររីរាយទាំងឡាយមិនក្រោតក្នុងវត្ថុដែលគួរក្រោតចិត្តដែលបុគ្គលណាបានចម្រើនយ៉ាងនេះហើយសេចក្តីទុក្ខនឹងមិនមានមកដល់បុគ្គលនោះអំពីណាបានព្រះអត្ថកថាចារ្យបានអធិប្បាយពាក្យខ្លះនិងសេចក្តីនៃពាក្យខ្លះឲ្យពុះស្ដាងាយយល់ដូចមានប្រកាសក្នុងអត្ថកថាគម្ពីរបរមត្ថទីបនីក្នុងទីនេះនឹងនាំមកចំពោះវគ្គខ្លះប៉ុណ្ណោះពាក្យថាកបោតកន្តរាជាឈ្មោះវិហារមួយកាលមុនត្រង់វិហារនោះជាញោភ្នំមានសក្ត្រៀបអាស្រ័យនៅក្នុងញោភ្នំនោះជាច្រើនលោកកសាងវិហារស្រែកហើយក៏ហៅឈ្មោះតាមហេតុផលដើមថាកបោតកន្តរាប្រែថាញោភ្នំសក្ត្រៀបដែលពោលថាក្នុងទីកណ្ដាលវ